ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរតព័រមីននិងចំណេះដឹងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័រមីនមួយមានចំណងជើងថាខ្យល់បរិសុទ្ធទេសភាពតាមជើងភ្នំក៏ស្អាតទៀតអង្គញាមករដ្ឋីប្រាប់ថាមកទស្សនាការបើកម៉ូតូសាឡបងនៅលើទីលានប្រណាំងរថយន្តនៅក្នុងតំបន់អភិវឌ្ឍកសិទេសចរមករទ្ធីសែនជ័យចាប់ពីពេលនេះតទៅខ្ញុំនឹងរៀបចំឲ្យបានជួបជុំគ្នាក្នុងរយៈពេល1ខែឲ្យបានម្ដងចាតែមុននេះចូលអត្ថបទប្រមាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe ឬហើយសូមប្រិយមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចានៅមុននេះបន្តិចនាថ្ងៃទី28ខែកុម្ភៈឆ្នាំ2020លោកអុកញ៉ាមករទ្ធីបានបង្ហោះវីដេអូដ៏គួរឲ្យចាប់អារម្មណ៍មួយពីសកម្មភាពរបស់លោកដែលបានចូលរួមទស្សនាការបើកម៉ូតូសាឡបងនៅលើទីលានប្រណាំងរថយន្តនៅក្នុងតំបន់អភិវឌ្ឍកសិទេសចរមករទ្ធីសែនជ័យចាអុកញ៉ាបានប្រាប់បន្តទៀតថាវេលាម៉ោង9ព្រឹកថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020មកទស្សនាការបើកម៉ូតូសាឡបងនៅលើទីលានប្រណាំងរថយន្តនៅក្នុងតំបន់អភិវឌ្ឍកសិទេសចរមករទ្ធីសែនជ័យចាភូមិសំរោងជើងភ្នំឃុំសែនដីស្រុកសំរោងទងខេត្តកំពង់ស្ពឺចាដើម្បីឲ្យមានការជួបជុំគ្នាជាមួយអ្នកស្រឡាញ់វិស័យកីឡាយានយន្តចាប់ពីពេលនេះតទៅខ្ញុំនឹងរៀបចំឲ្យបានជួបជុំគ្នាក្នុងរយៈពេល1ខែឲ្យបានម្ដងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរព។